យ៉ាអាសង្ហាមកពីណានេះនេះមួយនឹងសង្ហាហ្នឹងដាក់ឈ្មោះឲ្យអាសង្ហាយ៉ាយ៉ាអេអេរត់មើលឯងស្លោរត់មើលឯងជួលឯងអាសង្ហានេះព្រុកមួយសំមួយសំមួយនោះមកលឿនដល់ទៅណាណាមកកណ្ដាគេផ្លាយគ្នាច្រាំទៅកណ្ដោះណាឯងគេនាំគ្នាធ្វើអីនោះអាមួយក្ដារបានឲ្យខំនោះខ្នេះខ្នេះអូច្រើនច្រើនដែរនោះនាំគ្នាបន្លៃក្នុងព្រៃអីប្លែកគ្នាប្លែកគ្នាអូអាយ៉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 ាចេះកំ្លែងទៀតណាអូនឹងធំល្អឡើងមកខាងណាវិញនេះអីនោះគេទៅអីនោះអេទៅអីកើអត់ទៅអីទៅអីហ៎
នំនេះធ្វើអីនោះធ្វើអីធ្វើអីអូរត់ដេញគ្នាក្នុងព្រៃអូនេះមួយនឹងរត់ចុះរត់ឡើងដួលតែបព្រុសអូយទៅទៅទៅចាំឈប់មកអីយយ៉ាអាសង្ហាមកពីណានេះនេះមួយនឹងសង្ហាដាក់ឈ្មោះឲ្យអាសង្ហាយ៉ាយ៉ាអេអេរត់មើលអីស្លោរត់មើលអីជល់អីអាសង្ហានេះកុំវិទៀតហើយកុំវិទៀតទៅនំគ្នាទៅនោះអស់បាត់ហើយមកវិញមកវិញមកវិញអូខុងនឹងបានយើងថនអញ្ចឹងវានៅបលែងគ្នានោះហ្នឹងហ៎ចូលដែរហ្នឹងថតណាថតអីហ្នឹងយ៉ាមកមើលខាងណែម្ដងឥឡូវគួយនៅនឹងឯង3ហ្នឹងអត់ទៅណាទៅណីទេនិយាយទៅវាអង្គុយឲ្យខ្ញុំថតបដ ாய் អត់ទៅណាបដ ாய் ថ្ងៃនឹងអត់បានទិញផ្លែឈើយកមកដាក់ឲ្យវាគ្រូដងទិញមករហូតឥឡូវមើលខាងនេះម្ដងតើទៀតហើយតើទៀតហើយបីនឹងប្រហែលជាម៉ែកូនណាទូចទីធំមួយនេះអាធំនឹងប្រហែលជាម៉ែរបស់វាណានេះបលែងគ្នាបលែងអើយអូហូហូហូអូយដល់អេនំគ្នាទៅណាអង្គុយនៅនឹងហើយមើលអង្គុយនឹងហើយណ៎
មកឌូឌូនោះអាឌូឌូអារត់ទៅណែហ្មងចាំម្នេះវិញលឿនគួរច្រឹងហើយទៅនេះអាឌូឌូអាឌូឌូនឹងអារត់ទៅណែផងអឺយ៉ាយ៉ាយ៉ាចាំលេខស្តាយទៀតណាអឺអឺផនទិញបានស្លងមើលមុខអូរតនអស់ហើយអូអាណាយុវិអូនេះនេះនេះបងប៉ាំងបងប៉ាំងបងប៉ាំងភ្លុតណាដេញគ្នាជាមួយអាណាមិញហ្នឹងអាសង្ហាដេញអូដេញគ្នាជាមួយអាល្អហ្នឹងសោះហ្នឹងអូតោអាយតោអាយតោអាយអូយអូអស់ប្រោបាត់សូនណុតោអាយវានាំគ្នាមកហ្នឹងបងប្អូនណានេះនាំគ្នាមកបន្លែងគ្នាណាបានគេថនចឹងអូចូលគាត់ទៅណាទីបន្លែងគ្នានោះនឹងHmm.